នាំកន្លែងញ៉ាំ dim sum មកកន្លែងនេះលាក់ខ្លួននៅចិត្តធនាគារកាណាឌីយ៉ាបងប្អូនដែលនៅម្ដុំនេះច្បាស់ជាស្គាល់ច្បាស់ហើយហើយនៅពេលដែលយើងដើរចូលមកដល់គឺថាប្លែកអារម្មណ៍ខ្លាំងមែនតើផ្លូវលំទូចមួយទេប៉ុន្តែបងប្អូនយើងគឺគាត់លក់អមជុំវិញតែម្ដងជាពិសេសឲ្យតែម៉ោងបាយគឺដឹងតែណែនណែនរហូតតែផ្លូវចូលមិនឃើញបងស្រីក៏លក់ dim sum មកនេះច្រើនឆ្នាំហើយជាពិសេសនឹងរសជាតិ dim sum កន្លែងគាត់ខ្ញុំហ៊ាននិយាយមួយថាឲ្យ9លើ10ហ្មងតម្លៃវិញក៏សមរម្យដែរសម្រាប់អ្នកដែលដឹងទៅញ៉ាំ dim sum នៅណាគឺអាចមករកកន្លែងគាត់បានកន្លែងគាត់នេះរៀងលាក់ខ្លួនបន្តិចមែនប៉ុន្តែដើម្បីទទួលបានរបស់ឆ្ងាញ់ណាបងប្អូនត្រូវតាមអាសាជាមួយនឹង dim sum កន្លែងគាត់ដូចខ្ញុំបង្ហាញបងប្អូនអញ្ចឹងគឺមានច្រើនមុខច្រើនជម្រើសនៅក្នុងហ្នឹងចង់ញ៉ាំស្នូលបកាស្នូលកញ្ឆាយអីក៏បានដែរនិយាយរួមទៅគាត់មានជម្រើសឲ្យយើងរើសច្រើនហ្មងដូចខ្ញុំបង្ហាញទីតាំងអញ្ចឹងខ្ញុំប្រាប់ថាគាត់លាក់ខ្លួនណាគឺលាក់ខ្លួនហើយលាក់ប៉ុណ្ណាក៏ដោយក៏ admin ណានៅតែរកឃើញដែរបើបានមកញ៉ាំ dim sum កន្លែងគាត់ហើយកុំភ្លេចជាមួយនឹងជើងមាន់ខនេះរសជាតិណាខ្ញុំឲ្យអ៊ុយហ្មងអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចមកសាកកន្លែងគាត់ណាហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ bye.